ចាត់ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃទី10ខែមករាឆ្នាំ2023បានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុនៅកម្ពុជាហើយទស្សនិកជនតាមរយៈសេចក្តីជូនដំណឹងនេះក្រសួងបានបញ្ជាក់ឲ្យដឹងថាព្រះរាជាណាចក្រកម្ពុជាទទួលឥទ្ធិពលពីត្រនងសម្ពាធខ្ពស់និងខ្យល់មូសុងអេសានក្នុងកម្រិតពីខ្សោយទៅមធ្យមដើម្បីទទួលជ្រាបព័ត៌មាននេះលំអិតសូមអញ្ជើញអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីរាយការណ៍ដូចតទៅក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃទី10ខែមករាឆ្នាំ2023បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី11ដល់ថ្ងៃទី17ខែមករាឆ្នាំ2023ក្រសួងធនធានទឹកបានបញ្ជាក់ថាព្រះរាជាណាចក្រកម្ពុជាទទួលឥទ្ធិពលពីត្រនងសម្ពាធខ្ពស់និងខ្យល់មូសុងអេសានក្នុងកម្រិតពីខ្សោយទៅមធ្យមស្ថានភាពបែបនេះនឹងធ្វើឲ្យទី1តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី22ទៅដល់24អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅដល់32អង្សាសេនឹងអាចមានភ្លៀងធ្លាក់ខ្សោយដោយអន្លឺទី2តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី19ដល់22អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ដល់31អង្សាសេនឹងអាចមានភ្លៀងធ្លាក់ខ្សោយដោយអន្លឺខណៈអាកាសធាតុអាចចុះត្រជាក់ក្នុងកម្រិតខ្សោយនាពេលព្រឹកទី3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ដល់24អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅដល់32អង្សាសេនឹងអាចមានភ្លៀងធ្លាក់ខ្សោយដោយអន្លឺបូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ